នៅពេលដែលយើងនិយាយអំពីការទ្រាំទ្រជាមួយគ្នាទៅវិញទៅមកពេលខ្លះយើងនិយាយថាខ្ញុំទ្រាំទ្រខ្ញុំមានទុក្ខខ្ញុំពិបាកអត់ធ្មត់ខ្ញុំហាក់ដូចជាមានបន្ទុកធ្ងន់សូមចាំព្រះអង្គជួយរំលែកទុក្ខលំបាកលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គនឹងផ្ដល់កម្លាំងព្រះអង្គនឹងប្រទានកម្លាំងពលំដល់អស់អ្នកដែលទុកចិត្តព្រះអង្គដើម្បីយើងអាចស្រឡាញ់អ្នកដទៃដើម្បីយើងអាចអត់អោនឲ្យយើងអាចគ្រប់បាំងឲ្យយើងអាចខន្តីដល់អ្នកដទៃព្រះអង្គឲ្យយើងអាចជឿទុកចិត្តទៅលើសក្តានុពលទៅលើទង្វើល្អរបស់មនុស្សដែលពេលខ្លះគាត់អចេតនាដោយបានប្រព្រឹត្តខុសប៉ុន្តែយើងជឿថាគាត់អាចងើបឡើងវិញបានយើងសង្ឃឹមថាអ្វីដែលព្រះអង្គបានដាក់នៅខាងមុខយើងទាំងអស់គ្នាយើងសង្ឃឹមថាអ្វីដែលព្រះអង្គត្រាស់ហៅឲ្យគាត់ធ្វើនឹងកើតចេញទៅជារូបរាងមិនខានពីព្រោះព្រះអង្គមានប្រាប់បន្ទូលថាព្រះអង្គជាអ្នកដែលនាំផលល្អចូលទៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់នៅក្នុងសភៅកាឡាទីជំពូកទី6ខទី2បានចែងថាត្រូវជួយរំលែកទុក្ខធុរៈគ្នាទៅវិញទៅមកធ្វើយ៉ាងនេះទើបបងប្អូនបំពេញតាមក្រឹត្យវិន័យរបស់ព្រះគ្រីស្ទទាំងស្រុង